บอกเออเมื่อมาคลิปนี้ออกซ้ายมึงตุกไปห่าจุ๊บบุกโลอ้าวใช่ไหมอู้ว่าผมบอกบินถึงไอ้การลาวเขาจ่อยมาจ่อยมาเออจ้ะเอ้ยเอาไปนะจ๊ะหอมกินซ้ายจิ๊กจ่อแล้วตุกมวยเล็กปลาละมาบุ้มกระจังวันนี้thấy thấy thử xe tí chó vạ lắm rồi là ngày mau với ngày chụp chơi rồi à mình thành hai ấy à không ngon này à à à cùng lăng đấy ô trời ba là một coi lên đây ជាទូទៅនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេនណាមកពីសហគមន៍វត្តមរុំខ្មែរធម្មជាតិបច្ចុប្បន្នយើងសង្កេតឃើញថាបញ្ហាស្លាកមិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាស្លាកនេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺស្លាកដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់ស្លាកដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺស្លាករ៉ាំរ៉ៃដំគីដំពកពកកឬដងបាត់មរិញរបេងកូនកដុលសាច់ដោះក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតឃុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសស្លាកក្របសំប៉ែតផ្សំឡើងលបាយទៅឫសដល់ចុងនៃរូបជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតឃុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីងោលខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចជួយប្រព័ន្ធភាពស៊ាំថែមទាំងបង្កើនសកម្មភាពជាសះរបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសភាពសកម្មប្រឆាំងនឹងការដុះដុំសាច់ដែលបណ្ដាលមកពីវត្តជុសកម្មបានយ៉ាងល្អបំផុតហើយអាចប្រឆាំងមេរោគផ្សិតបាក់តេរីនិងភ្នាក់ងារបង្កជំងឺមហារីកបានផងដែរបើសិនជាលោកអ្នកកំពុងតែមានបញ្ហាដូចនាងខ្ញុំបានជម្រាបជូននៅក្នុងវីដេអូខាងលើនេះសូមកុំអស់សង្ឃឹមហើយតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តមរុំខ្មែរធម្មជាតិភាសាអង់គ្លេស Wat Natural Khmer Moringa សូមអរគុណ